ដូចជាមួយយើងសុកសុកបើជិះមកសហាយស្មន់ជាមួយយាក់សោះអត់ទេពេលស្វាមីកំពុងពាក់ដូចនោះយើងមិនបានសហាយស្មន់ជាមួយនាងទេយើងរើសពីអេតចៃទេពេលស្វាមីកំពុងពាក់ដូចនោះឯងដឹងថានាងជាមហាសិរីរបស់យើងទេជួយអាណាតាដឹងឯងប្រាប់យូរហើយបើឯងចង់បានមហាសិរីរបស់យើងឯងឆ្លងកាត់ខ្មោចទៅសិនទៅព្រះស្វាមីអូនឯងក្បត់បងទេព្រះស្វាមីនៅឲ្យស្ងៀមចាអូនទុកឲ្យបងប្រដៅពួកអាក្មេងល្អនេះចាស់ទៅព្រះស្វាមីខ້ອຍចេញអាចាំងត្រចាក់ធ្លាក់កាក់មុខបើសិនឯងចង់សុខត្រូវតែឈប់ស្នេហាខ្សែឈឺក្នុងចោតក្នុងបេះដូងមិនគួរនួនអងបោកប្រាស់ចិត្តមកស្រីសាវ៉ាដាប់ឲ្យត្រង់មកអូនយកមួយណារុំគេសង្ហាឯបងវិញណាមកដូចគូពូកោហំចាំតងដេកអោបមកតែចិត្តនឹកយ៉ាងម្ដាណាស្លាញ់ក្រោះម្ដងពីយ៉ាងវាមិនសមស្រួលពេលនេះច្បាស់នឹងដេកបងសូមស្រាច់ទៀលស្រីចំចំក្រែងថ្ងៃក្រោយកុំឲ្យច្រឡំដើរបបប្រាំងក្រុមប្រុសចិត្តព្រៃផ្សៃរាប់មួយពីរបីកុំលេចដីកាបេរូក្របញ្ញករកកាមានគឺតែប្រុសភវនាមួយទីយ៉ាងមួយគឺជាព្រះលក្ខិនលងចិត្តព្រៃផ្សៃមិនខ្មាស់ខ្លួនជាស្ដីចុះទៅមុខមួយជំហានមួយជំហានមិនខ្មាស់អៀនចិត្តស្រីក្រៀមកាត់ចង្គ្រាមស៊ីក្រិតទៀមបងអោជាមព្រោះតែដណ្ដើមព្រៀមកេះសអញ្ចឹងចូលមកវ៉ាខ្ញុំឲ្យឯងទៅបាក់បាក់បាក់ច្បាស់បាក់ច្បាស់បាក់ច្បាស់ឯងទៅតែដកខ្លួនចេញស្រីយើងស្រឡាញ់តែមិនដេញឲ្យលើឲ្យចង់ធ្វើស្អីគឺតថ្លៃឯងនៅខ្លៃទៅជាស្រលដីមិនខានលេលលើក៏តែឯងនឹងចេះតែហ៊ានឯងញៀនដឹងអត់ថាយើងជាកូនណាទេឲ្យឯងធ្វើស្រ័យពីអ្នកម៉ែឯងលើឯងស្រុកប៉ុន្មានខែនឹងមិនឯងមិនខ្ញុំឲ្យម៉ែគប់ចូលឆ្នាំទៅស្រុកកាប់យើងស្រុកឲ្យគាត់តែម្ដងរាប់មួយពីរបីកុំលេដីកាបេរូក្របបញ្ញករកកាមានគឺតែប្រុសភវនាមួយទីយ៉ាងមួយគឺជាព្រះលក្ខិនវងចិត្តព្រៃផ្សៃមិនខ្មាស់ខ្លួនជាស្ដីចូលទៅមុខមួយជំហានមួយជំហានមិនខ្មាស់អៀនចិត្តស្រីក្រៀមកាត់ចង្គ្រាមស៊ីក្រិតទៀមបងអោជាមព្រោះតែដណ្ដើមព្រៀមកេះសអូនមកដីស្គាល់សពអូនមិន